ីវ៉ាស្រងអចាមានទាំងបាច់ការដៃស្រស់ជីវ៉ាយូស្រាំងលោសំរៀងអូនស្រលូនមើលទៅរាភីរំទុំរៀងអូនស្រលូនមើលទៅរាភីរំទុំទុំតែម្យ៉ាងទេមុំសំពុនអូនក្លែរឹមគូឡើងក្បំគេចាំតាណានួនអូនក៏ឡើងឃើញសាច់ខ្នងមើលមិនទុំដងតែញៀនទេស្រីបើសិនអូនស្លៀងអូបងងអាប៉ាំងថ្មីបើសិនអូនស្លៀងអូបងងអាប៉ាំងថ្មីតាមទំនងប្របីណៃសំជំញាតប្រុសស្រីទៀនណានួនអូយេសថារដូវបិណ្ឌជុំមុំកុំស្លៀងខ្លីអ្នកណេតាតាអណិតយាយយីពិសេសព្រះសង្ឃតែណាថ្លៃអូបងងអាប៉ាំងនេះក៏អូនមិនស្លៀងឲ្យត្រូវស្បាប់ជាប៉ុនប្របីណៃមិនមែនជាក្លឹបឬបារីត្រីខ្ញុំជឿបត់នេះមិនថាទាំងអស់ទេណាស្រីស្រីមានមួយចំនួនតូចមិនគោរពប្របីណៃមិនអ្នកចាស់ចាស់ខំតែរសាររហូតដល់សពថ្ងៃខ្ញុំរៀបពីគ្រប់ចង់ឲ្យម្លាយស្រីមិនបានមើលងាយទេណាស្រីស្រីសុំកុំអន់ចិត្តអីយ៉ាសុំកុំអន់ចិត្តអីស្រីស្រីមកហៅរកដល់គ្នាអីស្រីស្រីមកហៅរកអូ